សូមកថាបង្គំប្រធារានុធារៈគ្រប់ព្រះអង្គសូមគោរពជូនរួមជាតិទាំងអស់ជាទីគោរពនិងជាទីស្រឡាញ់ផ្លូវជីវិតថ្ងៃនេះគឺជាថ្ងៃអាទិត្យទី21មិថុនាឆ្នាំ2021ដែលត្រូវនឹងថ្ងៃអាទិត្យទី9កើតខែចែកពុទ្ធសករាជ2564ទូរទស្សន៍ខ្សែចម្លងប្រចាំទ្វីបអឺរ៉ុបបានវិលមកជួបបងប្អូនសាជាថ្មីតាមរយៈលោកសោចន្ទដេតនិងលោកជឹមផាតដែលជាវាគ្មិនប្រចាំថ្ងៃនេះជាបឋមខ្ញុំសូមជម្រាបសួរលោកសោចន្ទដេតបាទជម្រាបសួរលោកលីភឿនហើយដល់បងប្អូនជនជាតិបាទលោកសោចន្ទដេតសប្តាហ៍នេះហាក់បីដូចជាសុខភាពមិនសូវជាស្រួលខ្ញុំឃើញដូចលោកជាស្គមជាងមុនឆ្ងាយបើតាមការយើងជួបគ្នាអស់រយៈពេល5ឆ្នាំកន្លងមករហូតមកដល់ពេលនេះខ្ញុំសង្ឃឹមថាលោកនឹងជាសះស្បើយនូវជំងឺដែលលោកបានជម្រាបខ្ញុំបាញ់មិញហើយសូមបួងសួងឲ្យគ្រប់វត្ថុស័ក្តិសិទ្ធិទាំងអស់ជួយថែរក្សាសុខភាពលោកក្នុងនាមតែអ្នកជាអ្នកស្រឡាញ់ជាតិតស៊ូជាមួយនឹងអាដាមសំរងស៊ីតាំងពីណាពីណីមកដូច្នេះហើយថ្ងៃនេះយើងបានជួបគ្នាជាថ្មីហើយសង្ឃឹមថាយើងជួបគ្នានៅថ្ងៃខាងមុខទៀតនៅពេលដែលយើងបានត្រឡប់ទៅប្រទេសកម្ពុជាវិញមិនថាអញ្ចឹងណាលោកបាទបាទតែលោកអាចតែលោកជំរាបអាចរៀបរាប់បានខ្លះអំពីប្រវត្តិលោកនៅស្រុកខ្មែរលោកមានតួនាទីជាស្អីដើម្បីជំរាបទៅដល់ទស្សនិកជនយើងខ្លះទេបាទសូមជើងអរគុណច្រើនលោកនីភឿនដោយលោកនីភឿនបានលើកឡើងអបាញ់មិញហើយខ្ញុំដោយសារខ្ញុំមកដល់កាណាដាខ្ញុំមានជំងឺហើយខ្ញុំធ្វើការវះកាត់ដូរគ្រឿងខ្នងខ្លួនខ្លើមអញ្ចឹងហើយសុខភាពខ្ញុំថាវាមិនល្អដូចមុនក៏ថាបានប៉ុន្តែសម្រាប់ខ្លួនខ្ញុំបច្ចុប្បន្ននេះគឺថាខ្ញុំមានសុខភាពប្រសើរជាងដែលខ្ញុំមុនចូលពេទ្យដោយសារពេទ្យនៅទីនេះបងប្អូនជួយរួមជាតិបានដឹងហើយគេមានឧបករណ៍បាក់ខាពេទ្យល្អថ្នាំពេទ្យល្អគ្រូពេទ្យយកចិត្តដាក់ចឹងទៅធ្វើឲ្យជំងឺសុខភាពរបស់ខ្ញុំវាល្អប្រសើរហើយមិនមានការជឿជាក់លើពេទ្យរបស់គេចឹងជឿថាសុខភាពខ្ញុំនឹងមកធម្មតាវិញដូចដើមហើយក្នុងនាមខ្ញុំជាអតីតអ្នកសមាជិកព្រឹទ្ធសភានៅភូមិភាគ4ជើងទីកូតាគណៈបក្សសមស៊ីយដានស្រាប់ហើយកាលគណៈបក្សសង្គ្រោះជាតិយើងទៅកើតយើងអត់ទាន់មានព្រឹទ្ធសភាទេយើងមានតែតំណាងរាស្ត្រក្នុងសាគុណកម្មអញ្ចឹងយើងអត់ទាន់បានចូលរួមបោះឆ្នោតយើងព្រឹទ្ធសភាទេគាត់ថារៀបទៅចូលរួមគឺត្រូវបានប្រព័ន្ធព្រៃផ្សាយហ៊ុនសែនរំលាយតែម្ដងអញ្ចឹងខ្ញុំជាសមាជិកព្រឹទ្ធសភារាជាណាចក្រកម្ពុជាហើយក៏ជាប្រធានក្រុមការងារគណៈបក្សសង្គ្រោះជាតិប្រចាំខេត្តមទីនិជ័យបាទអរគុណច្រើនលោកអរគុណច្រើនលោកសោចន្ទដេតអរគុណច្រើនហើយយើងសូមងាកទៅលោកជឹមផាតតើលោកសូមជឹមផាតបាទអឡូលោកជឹមផាតនៅនឹងទេបាទបាទជម្រាបសួរលោកពូបាទបាទជម្រាបសួរលោកជឹមផាតសុខសប្បាយជាទេថ្ងៃនេះឃើញដូចជាញញឹមញញែមជាងមុនតែខ្ញុំជឿថានៅប្រទេសថៃល្ងាចហើយប្រហែលជាម៉ោង9ជាងហើយមកទៅណាបាទអរគុណលោកពូខ្ញុំសុខភាពធម្មតាទេប៉ុន្តែផ្លូវចិត្តរបស់ខ្ញុំដែលខ្ញុំចង់ដូររបបដាច់ការនឹងគឺនៅតែអន្តះសាបើសិនតែពេលវេលាអំណោយទានពេលវេលាអំណោយផលគឺខ្ញុំចង់ដូរស្អែកខាន់ស្អែកនឹងឲ្យខានតែបានអញ្ចឹងហើយខ្ញុំសពថ្ងៃនឹងចិត្តរបស់ខ្ញុំនឹងពិជ្រួលណាចង់មានការផ្លាស់ប្ដូរឲ្យលឿនជាទីបំផុតព្រោះអ្វីដែលខ្ញុំមើលឃើញសពថ្ងៃនឹងរបបដាច់ការកាន់តែប្រេះផ្ដាស់ទៅប្រេះផ្ដាស់ទៅពីមួយថ្ងៃទៅមួយថ្ងៃអញ្ចឹងក្មួយនៅប្រទេសថៃនេះទោះបីការងារនៅហត់លំបាកយ៉ាងណាក៏ដោយគឺឆ្លៀតពេលដើម្បីចូលរួមស្ដារលទ្ធិប្រជាធិបតេយ្យក្នុងនាមជាប្រជាពលរដ្ឋជាកាតព្វកិច្ចរបស់ខ្ញុំហើយការដែលខ្ញុំធ្វើជាមួយគណៈបក្សប្រជាជាតិចូលរួមជីវភាពនយោបាយនេះគ្មានណាអូសទាញឬក៏អីទេគឺទឹកចិត្តរបស់ខ្ញុំឥឡូវនេះខ្ញុំបានបដូរផ្ដាច់រងចាំឱកាសនៅពេលវេលាគណៈបក្សប្រជាជាតិអត់ដែលស្លាប់ទេគណៈបក្សប្រជាជាតិរំលាយបានតែលើក្ដាស់ទេប៉ុន្តែឆន្ទៈបេះដូង
ឬក៏រូបភាពជាសម្លេងរបស់គណៈបក្សប្រជាជាតិនៅក្នុងបេះដូងកូនខ្មែរគ្រប់រូបជាពិសេសគឺពលរដ្ឋករនៅប្រទេសថៃក៏ដូចជាខ្ញុំបាទនេះគឺតែងតែធ្វើសកម្មភាពគ្រប់រូបភាពទាំងអស់ដើម្បីជាជំហរមួយសម្រាប់ប្រទេសជាតិរបស់យើងគ្រប់គ្រប់គ្នានៅប្រទេសថៃនេះគឺរក្សាជំហរជានិច្ចបាទលោកគ្រូអរគុណច្រើនបាទអរគុណច្រើនលោកចំផាត់ខ្ញុំទទួលស្គាល់នៅបេក្ខភាពនិងទទួលស្គាល់នៅវីរភាពរបស់បងប្អូនខ្មែរនៅថៃហើយថ្ងៃនេះគឺជាថ្ងៃមួយដែលថ្ងៃបន្ទាប់ពីអនុស្សាវរីយ៍51ឆ្នាំកន្លងមកហើយដែលយើងធ្វើបដិវត្តនិយាយចំទៅពាក្យបដិវត្តមិនមែនសំខាន់ទៅលើពាក្យភាសាខ្មែរក្រហមទេក៏ប៉ុន្តែថ្ងៃទី18មិថុនាឆ្នាំ1970គឺជាថ្ងៃដែលយើងក្នុងនាមជាយុវជន18មិថុនាខ្លួនសុផាតតនោះក៏ធ្លាប់បានប្រឡូកពុកប៉ាក្នុងឆាកនយោបាយដើម្បីស្រោចស្រង់ជាតិដែរហើយខ្ញុំសង្ឃឹមថាយុវជនជំនាន់ក្រោយនេះគឺមិនខុសពីយុវជនជំនាន់18មិថុនាទេហើយជាបឋមដែរក៏ខ្ញុំសូមថ្លែងអំណរគុណជាបណ្ឌិតចំពោះលោកទាំងពីរដែលបានឆ្លៀតឱកាសពេលវេលាដ៏មានតម្លៃដើម្បីចូលមកក្នុងទូរទស្សន៍នៅក្នុងប្រទេសអឺរ៉ុបដើម្បីផ្សាយជាសម្លេងបញ្ចេញឆន្ទៈនិងបញ្ចេញយោបល់អំពីបញ្ហានយោបាយថ្មីថ្មីជាពិសេសនៅក្នុងទ្វីបអឺរ៉ុបតែម្ដងដែលបានដាក់សម្ពាធយ៉ាងខ្លាំងទៅលើរដ្ឋាភិបាលហ៊ុនសែនខ្ញុំថ្ងៃនេះខ្ញុំប្រើភាសាល្អណាស់រដ្ឋាភិបាលហ៊ុនសែនតាមពិតខ្ញុំមិនដែលប្រើទេខ្ញុំប្រើតែពាក្យអាយ៉ងហ៊ុនសែនតាំងពីណាពីណៃមកតែដោយសារខ្ញុំមិនចង់ឲ្យលបូតពាក្យអីអាក្រក់ទេប៉ុន្តែព្រោះមិនបាននឹងមនុស្សម្នាក់នេះដែលដឹកនាំប្រទេស40ឆ្នាំកន្លងមកហើយគ្មានគិតអំពីអនាគតយុវជនជំនាន់ក្រោយខ្ញុំសូមងាកទៅដល់លោកសចន្ទដេតដើម្បីផ្ដល់ដើម្បីសួរសំណួរខ្លះខ្លះចំពោះលោកក្នុងពេលល្ងាចនេះព្រោះថាសូមម្ដងទៀតសូមជំរាបសួរម្ដងទៀតលោកសចន្ទដេតហើយខ្ញុំជំរាបថាការពីពេលថ្មីថ្មីនេះរបបភ្នំពេញបានចេញសេចក្តីថ្លែងការណ៍ចោទការសម្រេចរបស់សហភាពអឺរ៉ុបមានថាញថាមិនដែលសហភាពអឺរ៉ុបបានប្រើភាសាមួយមិនទុកឱកាសឲ្យរបបហ៊ុនសែនបន្តដំណើរទៅមុខទៀតតើលោកសុចិនដេតយល់អំពីអារម្មណ៍របស់នាយករដ្ឋមន្ត្រីហ៊ុនសែនជាពិសេសរដ្ឋាភិបាលភ្នំពេញសប្តាហ៍នេះយ៉ាងម៉េចដែរលោកសុចិនដេតអរគុណច្រើនលោកលីពឿនហើយក៏សូមថ្វាយបង្គំគុណម្ចាស់បងអូនជុំជាតិគ្រប់គ្រប់រូបដែលបានតាមដានទូទាស់សង្គ្រោះជាតិសហគមន៍អឺរ៉ុបនេះហើយដូចលោកលីពឿនបានលើកឡើងហើយគឺថាទូទាស់សហគមន៍អឺរ៉ុបនេះគឺយើងសបផ្សាយអំពីគោលនយោបាយអំពីសកម្មភាពរបស់គណៈបក្សសង្គ្រោះជាតិនៅសហគមន៍អឺរ៉ុបហើយយើងដឹងស្រាប់ថាសហគមន៍អឺរ៉ុបគឺជាបណ្ដាប្រទេសដែលមានឥទ្ធិពលទៅលើនយោបាយប្រទេសកម្ពុជាដល់ហើមសេដ្ឋកិច្ចប្រទេសកម្ពុជាស្ទើរតែពាក់កណ្ដាលគឺពឹងពាក់ទៅលើសេដ្ឋកិច្ចសហគមន៍អឺរ៉ុបដែលជាប្រទេសដែលផ្ដល់នូវការអនុគ្រោះពន្ធដល់ប្រទេសកម្ពុជាយើងច្រើនលឹះលុបផ្ដល់នូវការងារដល់ពលរដ្ឋកម្ពុជាយើងច្រើនជាងបណ្ដាប្រទេសណាណាទាំងអស់អញ្ចឹងហើយអ្វីដែលគណៈបក្សសង្គ្រោះជាតិនៅសហគមន៍អឺរ៉ុបដែលបានខិតខំកន្លងមកហើយនៅបន្តខិតខំធ្វើទៅទៀតនេះគឺដើម្បីធ្វើយ៉ាងណាស្ដារលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាឡើងវិញដូចថ្មីថ្មីនេះបងប្អូនជនរួមជាតិបានឃើញហើយគឺថាសហគមន៍អឺរ៉ុបគេអត់នៅឈាមទេគេអត់នៅអោបដៃមើលទេគេខ្វាយខ្វល់គេបារម្ភអំពីវាសនាអនាគតនៃលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាដោយរបបព្រៃផ្សែងហ៊ុនសែនបានសម្លាប់ប្រជាធិបតេយ្យកម្ពុជាដោយសារឋានៈបកប្រឆាំងដល់ធំជាងគេបំផុតដែលជាតំណាងឲ្យឆន្ទៈពលរដ្ឋខ្មែរជាកលាធិការត្រូវបានជន់ប្រេងផ្សាយជន់គាត់ជាតិហ៊ុនសែននេះគឺថារលាចោលអញ្ចឹងមានន័យថាហ៊ុនសែនសម្លាប់ពលរដ្ឋខ្មែរចោលតែម្ដងគឺរដ្ឋអាហាររដ្ឋធម្មនុញ្ញខ្មែរតែម្ដង
ពលរដ្ឋធម្មនុញ្ញខ្មែរគឺបានទទួលយកនៅគេហៅថាស្មារតីប្រជាធិបតេយ្យផ្លូវដោះស្រាយដោយសន្តិវិធីតាមកិច្ចព្រមព្រៀងទីក្រុងប៉ារីសនេះដល់ពេលបន្ទាប់ពីហ៊ុនសែនលាយគណៈបក្សប្រជាជាតិមកមានន័យថាហ៊ុនសែនធ្វើរដ្ឋប្រហាររដ្ឋធម្មនុញ្ញយើងចោលហើយនឹងតែផ្ទុយអំពីស្មារតីនៃជំនួយរបស់សហគមន៍អឺរ៉ុបអញ្ចឹងបានអឺរ៉ុបគេដាក់ទណ្ឌកម្មជាបន្តបន្ទាប់ដែលបងប្អូនជនរួមជាតិបានលើកបានដឹងហើយគឺថារាល់តែគេដាក់ទណ្ឌកម្មម្ដងគឺថាដំបូងហើយគឺថារបបហ៊ុនសែនរបបជនរួមជាតិគឺតែងតែនិយាយថាគេមិនបញ្ហាគេមិនមានរឿងអីគេមិនប៉ះពាល់មិនមានអតិពលអីដល់គេអត់បារម្ភទេជាការពិតហ្នឹងគឺជាស្មារតីរបស់ហ៊ុនសែនគាត់មិនដែលទៅខ្វល់មិនដែលទៅបារម្ភអំពីជីវភាពអំពីទុកលំបាកប្រជាពលរដ្ឋទេទោះបីគាត់យល់ថាបើគេកាត់ទៅសេដ្ឋកិច្ចនៅប្រទេសកម្ពុជាវាដួលរលំការងាររោងចក្រនៅប្រទេសកម្ពុជាដួលរលំពលរដ្ឋកម្មករអត់ការងារធ្វើវាអត់ខ្វល់ដល់ហ៊ុនសែនទេព្រោះមានឆ្នាំបងហ៊ុនសែនពូហ៊ុនសែនគាត់បាននិយាយហើយថាគាត់ដឹកនាំប្រទេសក៏គ្រប់គ្រងប្រទេសគឺដើម្បីការពារតកូលហ៊ុនការពារក្រុមគ្រួសាររបស់គាត់អញ្ចឹងគាត់អត់ខ្វាយខ្វល់ទេប៉ុន្តែហ៊ុនសែនគាត់និយាយហ្នឹងគឺថាគ្រាន់តែមួយផ្នែកទេគាត់អារឿងពិតរបស់គាត់គឺគាត់ភ័យគាត់បារម្ភពីព្រោះវិធានការរបស់សហគមន៍អឺរ៉ុបចុងក្រោយនេះគឺគេដឹងអំពីចរិតរបស់ជនប្រកាជនប្រកាកាលណាដាក់ទណ្ឌកម្មទៅប៉ះពលរដ្ឋគឺជនប្រកាអត់ខ្វល់ទេព្រោះពុនប្រកានឹងនយោបាយរបស់គេគឺសម្លាប់ពលរដ្ឋសម្លាប់អ្នកក្រីក្រធ្វើយ៉ាងម៉េចឲ្យប្រជាពលរដ្ឋក្រីក្រឲ្យប្រជាពលរដ្ឋបាក់ឲ្យប្រជាពលរដ្ឋវេទនាស្រួលបំភ័យស្រួលប្រឡាចស្រួលគេឲ្យអំណោយបន្តិចបន្តួចទៅស្រួលគ្រប់គ្រងហ្នឹងពួកប្រកាចាំបានចឹងអញ្ចឹងហើយសហគមន៍អឺរ៉ុបគេដឹងថាអូពួកប្រកាជនប្រកាត្រូវតែដាក់ទណ្ឌកម្មធ្វើមិនឲ្យចំក្រុមគ្រួសាររបស់ខ្លួនតែម្ដងអញ្ចឹងថាទណ្ឌកម្មរបស់សហគមន៍អឺរ៉ុបចុងក្រោយលោកលីភឿងក៏ដូចជាបងប្អូនជនរួមជាតិបានដឹងគឺគេដាក់ចំបុគ្គលតែម្ដងដូចជាគេនឹងរឹកអូសនឹងបង្កប់ទ្រព្យសម្បត្តិជនប្រជាទាំងអស់នឹងអ្នកដែលពាក់ព័ន្ធក្រុមគ្រួសារជនប្រជានឹងអ្នកដែលពាក់ព័ន្ធមានន័យថាអ្នកដែលជួយទ្រទ្រង់សសដែលជាសសស្ដំជួយទ្រទ្រង់អំណាចផ្ដាច់ការជន់ក្បត់ជាតិហ៊ុនសែនហ្នឹងគឺគេត្រូវបង្កកប្រាក់ហ្នឹងបាទមិនត្រឹមតែបង្កកទេគេត្រូវបិទវីសាមិនឲ្យក្រុមគ្រួសារតពួកគូកនជន់ក្បត់ជាតិជន់សម្លាប់ប្រជាតបៃហ្នឹងចូលទៅទឹកដីរបស់គេទៅទៀតមិនត្រឹមតែប៉ុណ្្នឹងទៀតគេនឹងធ្វើគេហៅចលនាដើម្បីសំអុយគេឈ្មោះក្រុមជនប្រកាពិសេសគេហៅថាក្រុមគ្រួសារហ៊ុនសែនអញ្ចឹងអានឹងប៉ះពាល់ហើយមិនប៉ះហើយអ្វីដែលហ៊ុនសែននិយាយឲ្យអាយ៉ងអីប៉ះពួកសេងបោះគេនឹងស្រែកចាប់ធ្វើចាស់ឆ្វាយអានឹងព្រមជាឡាប់ឡែប្រឡប់ស្មាតដៃដើម្បីប្រាប់អ្នកដែលនៅជុំវិញខ្លួនកុំឲ្យរត់ចោលខ្លួនថាខ្លួនមិនភ័យទេខ្លួនមិនខ្លាចតាមពិតហ៊ុនសែនភ័យទណ្ឌកម្មចុងក្រោយគឺទណ្ឌកម្មអូកហ៊ុនសែនតែម្ដងគឺថាទៅបិទទ្វារទួលប្រសាងតែម្ដងអានោះមិនជារឿងធម្មតាទេអញ្ចឹងអ្វីក៏ដោយបងប្អូនត្រូវតែជ្រាបថាទុនកម្មរបស់សហគមន៍អឺរ៉ុបគឺមានឥទ្ធិពលមិនមែនថាអត់ឥទ្ធិពលដូចក្រុមរបស់ហ៊ុនសែនបានលើកឡើងនេះហើយបងប្អូនជនរួមជាតិអ្នកស្នេហាជាតិអ្នកស្នេហាលទ្ធិប្រជាធិបតេយ្យត្រូវតែមានជំនឿថាដំណោះស្រាយនៅប្រទេសកម្ពុជាតាមរយៈទណ្ឌកម្មរបស់សហគមន៍អឺរ៉ុបនឹងមានដំណោះស្រាយនយោបាយដើម្បីស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញពិសេសអស់លោកបងប្អូនជនជាតិដែលជាថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិនៅមូលដ្ឋានមានតាមសូមមានជំនឿជឿជាក់នៅលើដំណោះស្រាយតាមរយៈគេថាទណ្ឌកម្មរបស់សហគមន៍អឺរ៉ុបនេះហើយនឹងមានបន្តបើហ៊ុនសែនមិនរៀបចំមិនដកថយទេបាទអកុនច្រើនយើងងាកទៅលោកជំផាតលោកយល់យ៉ាងណាដែរចំពោះអដែងខាងសភាអឺរ៉ុបដែលបានប្រើភាសាមួយមិនទុកឱកាស
ឲ្យរបបហ៊ុនសែនធ្វើដំណើរទៅមុខទៀតទេគេស្ទាក់គេវាយជើងគាត់ឬក៏គេសម្លាប់គាត់ដូចតែដេញប្រធានាធិបតីខ្លះកាលពីលើកមុនឬក៏យ៉ាងម៉េចឬក៏គេចាប់គាត់ដាក់ក្នុងដេញចូលទៅក្នុងតុលាការ ICC តែលោកយល់យ៉ាងម៉េចដែរចំពោះភាសាដ៏មុតមមដែលសភាអឺរ៉ុបបានប្រើភាសាថាមិនទុកឲ្យរបបហ៊ុនសែនធ្វើដំណើរទៅមុខទៀតនៅលោកជំផាត់បាទជាបឋមខ្ញុំគណៈកម្មាធិការជីមសុផាតសូមនមស្ការក្រាបថ្វាយបង្គំចំពោះប្រធានធិរៈគូព្រះអង្គបាទហើយជាកិច្ចចាប់ផ្ដើមជម្រាបសួរលោកពូលីពឿងនិងលោកពូសចន្ទេតបាទជាអ្នកនយោបាយជើងចាស់វ័យចំណាស់ដែលតស៊ូនៅក្នុងរបបហ៊ុនសែនមកទល់ពេលនេះនៅតែមានការតស៊ូតែកាលណាយើងមានការតស៊ូដីសង្ឃឹមរបស់យើងនៅតែមានបាទបើយើងចង់ឈ្នះជនបដិការយើងត្រូវផ្ដល់ដីសង្ឃឹមឲ្យខ្លួនឯងនេះជាទស្សន័យការស្ដាប់ពីលោកគ្រូសនារាដែលខ្ញុំតែងតែស្ដាប់ហើយថ្ងៃនេះខ្ញុំបានសភាតបានមកធ្វើការបកស្រាយនៅក្នុងទូទស្សន៍នៅប្រចាំស្វីបអឺរ៉ុបបាទបងប្អូនខ្មែរយើងនៅឯក្រៅប្រទេសជាចំទៅគឺពលរដ្ឋខ្មែរបិទអីនៅអាមេរិកនៅកាណាដានៅអូស្ត្រាលីយ៉ាងណាប៉ុន្តែគាត់ខ្វល់ខ្វាយចំពោះជាតិពលជាតិរបស់ខ្មែរយើងគឺខ្លាចបាត់បង់ឥឡូវនឹងហ៊ុនសែនដឹកនាំឲ្យបាត់បង់ទៅហើយជាបន្តបន្ទាប់បើយើងមិនមានការប្រុងប្រយ័ត្នទេពិតណាស់គេនឹងពុះហែកជ្រៀកទៅឲ្យយួននឹងចិនជាក់ជាមិនខានអញ្ចឹងហើយថ្ងៃនេះខ្ញុំគណៈជាបាទនឹងឆ្លើយសំណួរលោកគូតេតិនទៅនឹងសភាអឺរ៉ុបចំពោះសភាអឺរ៉ុបនេះបងប្អូនប្រជាប្រដ្ឋខ្មែរបានដឹងហើយក្រោយពីរបបទុសែនបានរំលាយគណៈបក្សប្រជាជាតិអញ្ចឹងរយៈពេលមក3ឆ្នាំហើយគេទុកពេលទុកឱកាសឲ្យលោកហ៊ុនសែនរបបលោកហ៊ុនសែនវិលត្រឡប់និងកែខ្លួនតែពេលនេះវាអាចជាពេលចុងក្រោយរបស់របបលោកហ៊ុនសែនហើយបានជាគេប្រើពាក្យថាគេមិនអោយដើរហើដើរអីតាមទៅចិត្តបានទេព្រោះឥឡូវហ្នឹងយើងគេមិនមែនដោយលោកពូលើកឡើងមិញគេមិនចាក់លោកហ៊ុនសែនក្រឹបអីភ្លាមទេប៉ុន្តែលុយកាក់ទ្រព្យសម្បត្តិអីដែលផ្ញើនៅប្រទេសនេះប្រទេសនោះហើយក្រុមបកពួកលោកហ៊ុនសែនទាំងប៉ុន្មានយើងបានដឹងហើយកាលពីលោកហ៊ុនសែនទៅសហរដ្ឋអាមេរិកបងប្អូនមានចាំទេដែលលោកហ៊ុនសែនទៅប្រជុំជាមួយក្រុមរដ្ឋមន្ត្រីរបស់គាត់ហ្នឹងណាគឺលោកហ៊ុនសែនទៅចាយលុយនៅអាមេរិកកាលតែដើរបានហ្នឹងណាចាយលុយនៅអាមេរិកដកលុយនៅអាមេរិកជិះយន្តហោះសឹកតែអាផ្ទះដែកតម្លៃក្នុង1ម៉ោងរាប់ពាន់រាប់ម៉ឺនដុល្លារហ្នឹងកាលហ្នឹងនៅដើរហើបានតែឥឡូវហ្នឹងគឺចាប់ដើមហើយយើងឃើញហ្នឹងមន្ត្រីក្រាកក្រមអាវាតរបស់ហ៊ុនសែនជាប់នៅក្នុងបញ្ជីខ្មៅទាំងអស់អញ្ចឹងបើសិនតែដើរប្រហែសហ្នឹងគឺមិនពិបាកដែរហ្នឹងណាកន្លែងហ្នឹងយើងគិតណាឥឡូវនឹងបងប្អូនប្រជាពលរដ្ឋខ្មែរសហគមន៍អឺរ៉ុបដែលគេបានប្រជុំសេចក្តីសម្រេចគឺមើលប្រទេសកម្ពុជាហើយគេមិនមែនអត់មានមូលហេតុទេនិយាយចំទៅគឺយើងដូចថប់ព្រះហេតុទុកបច្ចយោអ្វីគ្រប់យ៉ាងវាកើតចេញអំពីរបបលោកហ៊ុនសែនជាអ្នកប្រព្រឹត្តដូចមកដល់ពេលនេះយើងដឹងហើយថារបបហ៊ុនសែនធ្វើអីខ្លះចំពោះគណៈបក្សប្រជាជាតិសកម្មជនសកម្មរីដែលរត់ជិះខ្លួននៅក្នុងស្រុកបៃបៃក្បាលចាប់ដាក់គុកជាបន្តបន្ទាប់ហើយសហគមន៍អឺរ៉ុបសភាអឺរ៉ុបគេបានស្នើហើយស្នើទៀតតែយើងមិនស្ដាប់គេនៅតែរឹងតែចេះមិនថាមិនជាបញ្ហាទេមិនប៉ះក្បាលអញទេដូចលោកគូសចន្ទដេតមិញលើកឡើងមិញអញ្ចឹងណាតែខុនសែនពួកលោកហ៊ុនសែនតែតែប្រើអាវិធីសាស្ត្រលួងចិត្តខ្លួនឯងដោយយប់មិញយើងស្ដាប់នៅក្នុងវិទ្យុអាស៊ីសេរីលោកសេចក្ដីសានបានប្រើភាសាថាមិនខ្វល់មិនអីទេតាមការពិតលួងចិត្តដល់មន្ត្រីក្រមអាវាទេតាមការពិតនឹងបញ្ជូនដូចជាប្រាក់សខុនប្រាក់អីនោះបញ្ជូនទៅចរចាទៅលុបទីទៅមិនទៅសុំទោសលោកសុំទោសលោកលោកផាត់មិនមែនត្រឹមតែលួងចិត្តនៅខាងក្នុងទេលួងចិត្តសភាអឺរ៉ុបទៀតគេមិនយកទោសទៀតអញ្ចឹងឯងខ្ញុំឮដែរថាអត់យកទោសទេអ្នកហ្នឹងគឺថាគេកាត់ទោសនឹងជាជន់ក្បត់ជាតិដែលរត់ចោលស្រុកដោយពួកលោកសុផាតលោកសុផាតលោកបដិញសចន្ទេដូចខ្ញុំអីជាដើមអញ្ចឹងអញ្ចឹងបានន័យថាហ៊ុនសែនហ្នឹងលេងគេហៅថាលេងអាល្បែងល្បែង
ទុនចាក់បទុនឆ្អឹងដើម្បីបន្តសកម្មភាពរបស់ខ្លួនសូមជួយតទៀតខ្ញុំកាត់សូមតោបាទបាទបាទវាជាការពិតហើយលោកគូការនិយាយនឹងហើយយើងឃើញការបញ្ជូនមន្ត្រីជាន់ខ្ពស់របស់ខ្លួនទៅនិយាយទៅអីប៉ុន្តែគេមិនមែនលេងក្រុមតក់ដូចរបបលហ៊ុនសែនទេសហគមន៍អឺរ៉ុបគេប្រជុំរួចមិនមែននិយាយចំទៅគេមិនមែនទៅប្រជុំម្ដងនៅឯណាគេនិយាយមកច្រើនហើយគេស្មើទៅច្រើនហើយមុំមកតង់ហើយមកតង់ទៀតរហូតដល់គេផ្ដាច់ប្រព័ន្ធអនុគ្រោះពន្ធ EVA 20% អាហ្នឹងមិនមែន 20% ទេបន្តិចទៀតគេនឹងមានជាបន្តបន្តអាហ្នឹងហើយគេនិយាយហើយនិយាយទៀតប៉ុន្តែរបបលហ៊ុនសែនហ្នឹងនឹកស្មានថាសហគមន៍អឺរ៉ុបឬក៏សភាអឺរ៉ុបហ្នឹងគេនិយាយអាចអុយលុយក្រុមតប់អីមិនមែនទេមិនមែនដូចរបបលហ៊ុនសែនចេះតែអុយលុយអ្នកនេះអ្នកនោះឲ្យរួចខ្លួនទេអត់ទេអញ្ចឹងហើយបានជាគេដាក់មកដល់ពេលនេះបងប្អូនប្រជាពលរដ្ឋខ្មែរចាំតែមើលទៅលុយកាក់លុយកាក់ដែលផ្ញើអីទាំងអស់នឹងវាបកកហើយគេដាក់មន្ត្រីទាំងអស់នឹងនៅក្នុងបញ្ជីខ្មៅនោះគ្មានរួចខ្លួនម្នាក់ទេហើយអ្នកដែលគេដាក់គឺតាមដានគេសង្កេតគេអីត្រួតពិនិត្យល្អណាស់ហើយមិនមែនដូចសេចក្ដីសានគាត់តែនិយាយចោលនិយាយចោលគាត់តែផ្ញើសារជាសម្លេងឲ្យបងប្អូនជឿសេចក្ដីសានតាមពិតសេចក្ដីសាននឹងរកព្រះអាយុខ្លួនឯងនឹងនិយាយគាត់តែដោះសារទេអញ្ចឹងហើយបងប្អូនប្រជាប្រដ្ឋខ្មែរខ្ញុំសូមអំពាវនាវដល់មហាជនមហាគ្រូសាខ្មែរទាំងអស់គ្នាមុននឹងឲ្យសហភាពសភាអឺរ៉ុបគេជួយយើងយើងត្រូវជួយខ្លួនឯងដោយតួយ៉ាងនៅប្រទេសភូមាប្រទេសមីយ៉ាន់ម៉ាយើងមើលដល់ប្រជាជនគេតស៊ូរបៀបម៉េចងើបរបៀបម៉េចអញ្ចឹងហើយតនកម្មវាតតែយើងនឹងចេះស្រែកបើកាលណាគេយកយើងទៅដាក់គុកគេវាយយើងគេធ្វើបាបយើងហើយយើងអត់ចេះស្រែកខ្លាចសងំស្ងៀមនឹងក៏សភាអឺរ៉ុបគេមិនចាប់មើលយើងដែរអានឹងតតែយើងធ្វើសកម្មភាពអីឲ្យគេចាប់អារម្មណ៍ដោយសកម្មជនគណៈបក្សប្រជាជាតិអញ្ចឹងយើងទៀមទីដោយលោកប្រធានសំមងស៊ីគាត់មានប្រសាសន៍ឲ្យនៅក្នុងវិឈូអាស៊ីសេរីយកមិញហើយក៏ឡងទៅគាត់ធ្វើការឡាយនៅក្នុងវេទិកាផេករបស់គាត់អីជាដើមបងប្អូនមើលអញ្ចឹងយើងត្រូវតែធ្វើរួមដំណើរដើម្បីជីវភាពនយោបាយរបស់ពួកយើងសកម្មជនយើងទាំងអស់គ្នាប្រជាប្រដ្ឋខ្មែរនឹងយើងពួកគណៈបកយើងសង្គ្រោះជាតិរបស់យើងនឹងគឺប្រជាប្រដ្ឋបានបោះឆ្នោតគ្រប់គ្រងភ្លុកទឹកភ្លុកដីជាង3លានសម្លេងហើយគេមកសម្លេងចោលទីចោតយើងក្បត់ជាតិតើយើងក្បត់ជាតិនៅត្រង់ណាយើងបានលុបជាតិនៅត្រង់ណាអាកន្លែងហ្នឹងហើយដែលសភាអឺរ៉ុបគេនិយាយថាមិនអាចអោយពួកអស់នឹងដល់ហើយរបបអាចការធ្វើអីសាច់ចិត្តតាមអំពើចិត្តបានតទៅទៀតទេបាទអរគុណលោកពូបាទខ្ញុំច្រើនខ្ញុំងាកទៅលោកសច័ន្ទដេតលោកសច័ន្ទដេតសម្បញ្ញមិញលោកមានប្រសាសន៍មុនគេអំពីបញ្ហាសភាអឺរ៉ុបនិងបង្កកទ្រព្យសម្បត្តិហើយបើតាមខ្ញុំស្ដាប់ឮមិនមែនបង្កកតែអ្នកដែលនៅពីក្រោមក្រោមទេគឺថ្នាក់លើទាំងប្រមាណគឺបង្កកទាំងអស់អញ្ចឹងបានន័យថាតើលោកយល់ថាហ៊ុនសែននឹងត្រឡប់ថយក្រោយងាកមករកប្រជាធិបតេយ្យទេបើសិនជានៅពីក្រោយបើតាមខ្ញុំមិនច្រឡំទេមិនមែនមានតែយើងកុំនិយាយអំពីមហាអំណាចអាមេរិកមហាអំណាចអឺរ៉ុបនៅពីក្រោយហ៊ុនសែនអ្នកណាក៏ដឹងដែរនៅគឺមហាអំណាចចិនតើបើសិនជាសហភាពអឺរ៉ុបបង្កកទ្រព្យសម្បត្តិអ្នកអស់ទាំងនឹងតើលោកជឿថាហ៊ុនសែនត្រឡប់មកក្រោយរកអានេះធ្វើម៉េចដើម្បីឲ្យចាប់ដៃចាប់ជើងធ្វើការទាំងអស់គ្នាក្នុងនាមជាអ្នកប្រជាធិបតេយ្យគេលោកចន្ទដេតបាទអរគុណច្រើនលោកលីភឿនដែលបានលើកយកសំណួរដ៏ល្អនេះមកវាអត់មានជម្រើសទេលោកហ៊ុនសែនពេលនេះគឺត្រូវតែធ្វើឆ្កែធ្វើឆ្មាត្រូវតែលេខថ្មលេខគ្រប់ដើម្បីទទួលយកលក្ខខណ្ឌទាំងឡាយរបស់សហគមន៍អឺរ៉ុបមិនបានថាខ្ញុំអត់មានថាអត់មានជម្រើសព្រោះដូចយើងបានលើកឡើងហើយជំនួយការនេះបើណាគេដាក់តនកម្មទូទៅគេថាតនកម្មទូទៅតនកម្មសេដ្ឋកិច្ចគេថាទូទៅទៅដល់នយោបាយសេដ្ឋកិច្ចប្រទេសគឺជំនួយការនឹងបាក់ពួកហ្នឹងមិនខ្វាយខ្វល់ទេពួកហ្នឹងនឹងយកប្រជាពលរដ្ឋខ្មែរទៅធ្វើជាចំណាត់ខ្មាំងពីព្រោះយកថាដាក់តនកម្មទូទៅបែបហ្នឹងគឺវាងាប់តែសេដ្ឋកិច្ចជាតិរីឯពួកគេនៅតែពុករលួយបានលុយគេម្នាក់គឺមានរាប់ពាន់លានដុល្លារអញ្ចឹងគេមិនស្លាប់ទេអញ្ចឹងគេអត់មានខ្វាយខ្វល់ទេអញ្ចឹងហើយបានអតនកម្មរបស់សហគមន៍អឺរ៉ុបចុងក្រោយនេះលើកនេះគឺគេដាក់ទៅបុគ្គលហ្នឹងដែលធ្វើឲ្យពួកនឹងស្លាប់វាប៉ះខ្លួនបុគ្គលហ្នឹងតែម្ដងដូចជាការបង្កកទ្រព្យសម្បត្តិនេះ
យើងមានឧទាហរណ៍ថ្មីថ្មីហើយហ៊ុនសែនក៏ស្មានតែគេធ្វើលេងប៉ុន្តែអាទិត្យមុននេះសហរដ្ឋអាមេរិក Biden គាត់បានសញ្ញាចុះហត្ថលេខាដកលុយដកលុយអាមេតបអាមេយោធាធ្វើរដ្ឋប្រហារនៅនៅភូមាមកមកឲ្យខាងអង្គសានសូជីដែលជាព្រះសិទ្ធិពិសេសរបស់អង្គការសម្ាងលោកអង្គការជាតិសាសាណាជា1 billion 1 billion ដុល្លារដកមកឲ្យអញ្ចឹងគេបង្កក់ពីណាគេដកមកឲ្យពួកឆាំងអាហ្នឹងហើយសហគមន៍អឺរ៉ុបក៏បាននិយាយច្បាស់ដែរនៅក្នុងតន្តកម្មដែលដាក់ទៅលើរបបលោកហ៊ុនសែនម្ដងហ្នឹងគឺថានឹងបងវ៉ែថាប្រការជំនួយរបស់សហគមន៍អឺរ៉ុបមកពួកប្រឆាំងមួយផ្នែកមកពួកប្រឆាំងសង្គមស៊ីវិលពិសេសគឺថាគេមានឃ្លាមួយថាមកបកប្រឆាំងអញ្ចឹងពេលហ្នឹងគេមិនបាច់ចាំយកលុយសហគមន៍អឺរ៉ុបដែរលុយដែលគេបង្កក់ពីជនក្បត់ទៀតពីជនពុករលួយបំផ្លាញជាតិហ្នឹងវិលឲ្យដូចបៃដិនគាត់ធ្វើចំពោះប្រទេសពូមីអញ្ចឹងវាអត់មានជំរឿសទេដោយខ្ញុំបាទលើកឡើងអត់មានជំរឿសមិនហ៊ុនសែនអត់មានជំរឿសបែបគឺវាស្លាប់បើហ៊ុនសែនគាត់មិនងាកអ្នកដែលនៅជុំវិញហ៊ុនសែនគេនឹងងាកពីព្រោះមានឧទាហរណ៍ណាក្រោយពីសហរដ្ឋអាមេរិកដាក់ទណ្ឌកម្មទៅលើហ៊ីងមុនហៀងឥឡូវឃើញហ៊ុនសែនចាប់បានចោលហ៊ីងមុនហៀងបដាបដាហ៊ុនសែនអត់សូវនោះគៀកហ៊ីងមុនហៀងអត់សូវប្រើហ៊ីងមុនហៀងទេដោយសារវាឈ្ងល់ព្រោះគេដាក់អានឹងហ្នឹងបានន័យថាអ្នកទាំងឡាយណាដែលពាក់ព័ន្ធរស់ស៊ីជាមួយហ៊ីងមុនហៀងគឺត្រូវបានគេបាក់ពិសេសអញ្ចឹងវាបាត់ផលប្រយោជន៍អញ្ចឹងឥឡូវហ៊ីងមុនហៀងណាមានមិនទាន់ដល់សហរដ្ឋអាមេរិកគេមិនទាន់ដល់ថ្នាក់ចាប់ផងគេគ្រាន់តែគេដាក់ទណ្ឌកម្មបង្កក់ប្រកសម្បត្តិតែប៉ុណ្្នឹងប៉ុន្តែហ៊ុនសែនគាត់ភ័យខ្លាចគាត់នឹងពាក់ព័ន្ធអាក្រក់ជាមួយនឹងទីមុនហ្នឹងគាត់លោកសាច់ចាំតែលោកចាំតែលោកមិញមានប្រសាសន៍ថាគេបង្កក់លុយហ្នឹងដើម្បីបើគេបង្កក់បានហើយគេនឹងបង្វិលមកជួយគណៈបពប្រឆាំងតាមខ្ញុំលឺមានមកកលៈទៀតលោកមានមកកលៈទៀតគឺលុយដែលសហគមន៍អឺរ៉ុបជួយទៅដល់ប្រទេសកម្ពុជាគេនឹងបិទច្រកហ្នឹងហើយបង្វិលលុយហ្នឹងមកជួយខាងសង្គមស៊ីវិលនិងគណៈបពប្រឆាំងតែលោកយល់យ៉ាងណាដែរតែពិតប្រាកដទេមើលទៅយើងអាចធ្វើបានឬក៏អត់បាទច្បាស់ណាស់គឺក្នុងកិច្ចអន្តរកម្មការដាក់ទណ្ឌកម្មគឺបាននិយាយដូចលីភឿនលោកលីភឿនមកលើកឡើងអមាញ់វិញប៉ុន្តែខ្ញុំនិយាយថាដែលគេបង្កប់ត្រង់សមត្ថភាពនេះគេបង្វល់ឲ្យបបឆាំងខ្ញុំចង់លើកឧទាហរណ៍ទេលើកឧទាហរណ៍ដែលសហរដ្ឋអាមេរិកបានធ្វើចំពោះមេតពុមីណាបាទអញ្ចឹងហើយគេថាបើហ៊ុនសែននៅតែដើរទៅមុខទៀតគេនឹងធ្វើបែបហ្នឹងខ្ញុំជឿជាក់ថាគេនឹងមានវិធានការបែបនោះមួយទៀតព្រោះគេបានធ្វើរួចហើយសហរដ្ឋអាមេរិកមួយហើយអញ្ចឹងយើងត្រូវដឹងថាសហគមន៍អឺរ៉ុបនិងសហរដ្ឋអាមេរិកគឺជាសម្ព័ន្ធភាពរបស់ពួកគេរបស់គ្នាគេអញ្ចឹងកាលណាគេទៅណាគឺគេទៅជាមួយគ្នាដូចជាច្បាប់ Global Humanity Act គឺសហរដ្ឋអាមេរិកគេបានធ្វើឲ្យសហគមន៍អឺរ៉ុបគឺចាប់ដើមអនុវត្តច្បាប់ហ្នឹងតែដូចគ្នាអញ្ចឹងអាហ្នឹងគឺជាអ្វីដែលខ្ញុំបាននិយាយថាលើកឧទាហរណ៍ដែលអតីតមុន Biden គាត់សញ្ញាដកលុយពីមេតបមេយោធាគមៀបង្វល់មកឲ្យពួកប្រជាជនខ្ញុំថាបើហ៊ុនសែននឹងក្រុមបកពួកហ៊ុនសែនពិសេសអ្នកដែលនៅជុំវិញហ៊ុនសែននៅតែអោបហ៊ុនសែនទៀតគឺនឹងរងគ្រោះនឹងបាច់ទ្រព្យសម្បត្តិហើយនឹងកាហថាអាណាគុតកូនចៅដែលរស់នៅស្រុកគេនឹងគឺនឹងអាចជាដកសេចក្ដីទៅទៀតព្រោះអានឹងវាពាក់ព័ន្ធនឹងអតនកម្មរបស់សំអុយគេឈ្មោះសំអុយគេឈ្មោះមានន័យថាម៉េចគេធ្វើអុយគេឈ្មោះព្រោះពួកអស់ហ្នឹងតាំងក្រុមពុនសែនអ្នកដែលនៅជុំវិញហ៊ុនសែនគឺកូនចៅរបស់គេនៅស្រុកក្រៅរបស់ហើយដើម្បីនយោបាយដែលគេធ្វើក្រោយនេះគឺថាតនកម្មរបស់សហគមន៍អឺរ៉ុបគេរកឃើញក្រោយនេះគ
គឺថាធ្វើមិនកុំអស់វាប៉ះប៉ល់ប៉រ៉ាត់នៅក្នុងប្រទេសនឹងខាងពេកអញ្ចឹងគេត្រូវគេសិក្សាឃើញពួកអតីតកាលនេះគឺវាទឹករឿងតែក្រុមគ្រួសាររបស់វានោះរួមបុគ្គលរបស់វាហ្នឹងឯងអញ្ចឹងបានអាតនកម្មក្រោយគឺធ្វើចំកន្លែងហ្នឹងអញ្ចឹងគេអាចឈានទៅរកបើថានៅតែស្រចេះគឺឈានទៅរកបកសញ្ជាតិបកសញ្ជាតិរបស់ក្រុមគ្រួសារក្រុមគ្រួសារជួបប្រការនឹងប៉ពួកហ្នឹងឯងអញ្ចឹងដែលខ្ញុំលើកឧទាហរណ៍ថាឲ្យបងប្អូនអស់លោកមន្ត្រីអ្នកដែលមានលុយក្រាក់ក្រាក់នៅមួយហ៊ុនសែនឲ្យមើលគំរូហ៊ីងមន្ហៀងមកហើយតែណាហ៊ីងមន្ហៀងហ្នឹងគេមិនទាន់ដាក់ដល់ហ៊ុនសែនផងដាក់ត្រឹមហ៊ីងមន្ហៀងហ៊ុនសែនចង់ដឹងថាហ៊ុនសែនភ័យមិនភ័យដឹងហើយគ្រាន់តែគេដាក់ហ៊ីងមន្ហៀងហ៊ុនសែនចាប់ដើមផាក់ទីនាងឲ្យឆ្ងាយជាបដាបដាទៅហ្នឹងឯងឃើញទូនទីហ៊ីងមន្ហៀងគឺចាប់ដើមទេទៅឲ្យម៉ាណែតបដាបដាហ៊ីងមន្ហៀងចាប់ដើមបាក់បដាបដាហើយហើយនៅដោយមានព្រឹត្តិការណ៍នៃការចោលប្លន់ដែលពាក់ព័ន្ធកូនចៅហ៊ីងមន្ហៀងនេះទៀតវាធ្វើឲ្យលេះដែលហ៊ុនសែនកាន់តែរុញហ៊ីងមន្ហៀងកាន់តែឆ្ងាយទៅឆ្ងាយទៅអានេះខ្ញុំចង់និយាយថាហ៊ុនសែននេះគឺប្រេងផ្សៃណាស់អ្នកដែលជួយហ៊ុនសែនម្ដងឲ្យប៉ុន្តែដល់ដំណាក់កាលហ៊ុនសែនសុខចិត្តឲ្យពួកនឹងងប់អត់សុខចិត្តឲ្យមកជាជីវិតជាមួយនឹងគាត់ទៀតទេអញ្ចឹងហើយខ្ញុំសូមជូនសារនេះទៅអ្នកដែលនៅជុំវិញហ៊ុនសែនអ្នកដែលភក្តីភាពជាមួយហ៊ុនសែនដែលប្រឈមនឹងការដាក់ទណ្ឌកម្មរបស់សហគមន៍អឺរ៉ុបត្រូវតែគិតឲ្យហើយត្រូវតែពិចារណាដោយចេញពីហ៊ុនសែនអត់អាចនៅព្រោះហ៊ុនសែនឆ្ងាយមនុស្សយើងឆ្ងាយគឺថាពីណានៅជាមួយគាត់គឺមានរឿងតែម្ដងហើយដល់ពេលមានរឿងគាត់ទាត់ចោលគាត់សម្លាប់ចោលគាត់ដកទូនាទីនេះគឺច្រើនគឺថាប្រវត្តិយើងឃើញអ្នកនៅក្បែរហ៊ុនសែនច្រើនខ្ញុំរាប់តាំងពីថ្ងៃមុនមកណាដល់ពេលអស់ផលប្រយោជន៍ជួលអីគាត់បានគឺធ្វើមិនមកក៏រឹបអូសយកទ្រព្យសម្បត្តិធ្វើមិនមកអលីហើយធ្វើមិនមកស្លាប់រត់តរត់តឯតែមិនជុំដាក់គ្នាថងក្រោយមកយើងមើលអឹងបញ្ជឺអថោងសរាត់ណាស្អីសិតតែមនុស្សដែលនៅជុំវិញហ៊ុនសែនគេគេថាក្រុមដែលគេថាគាត់ជុំជ្រែងហ៊ុនសែនដល់ពេលក្រោយមកដែលអត់ផលប្រយោជន៍គឺហ៊ុនសែនចាក់ដើមបលែងចោលហើយគឺយកទ្រព្យសម្បត្តិរបស់ទេណាឥឡូវថ្មីនេះយើងឃើញចាប់តាមតល់អុកញ៉ាក្មេងអីស្គាល់នៅរឿងបញ្ហាគ្រួសារគេសោះប៉ុណ្ណាហ្នឹងសិតជាលបែងរហូតហ៊ុនសែនទេដោយសារអុកញ៉ាហ្នឹងគេហៅអីអុកញ៉ាដួងឆាយហ្នឹងដោយសារអត់ផលប្រយោជន៍អីដល់គាត់ទៀតគឺគាត់ចាប់អើបលែងចោលទៀតហើយគាត់ធ្វើស៊ីតែម្ដងអាហ្នឹងខ្ញុំចង់បញ្ជូនសារណាមិនមែនបញ្ជូនដល់ពលរដ្ឋខ្មែរគឺខ្ញុំបញ្ជូនដល់អ្នកដែលនៅជុំវិញហ៊ុនសែនអ្នកដែលពាក់ដីភាពហ៊ុនសែនថានេះតន្តកម្មរបស់សហគមន៍អឺរ៉ុបមកនេះគេមិនមែនដាក់តែហ៊ុនសែននេះដាក់អ្នកទាំងឡាយណាដែលជួយជ្រោមជ្រែងជួយទ្រទ្រង់អំណាចរបស់ហ៊ុនសែនអញ្ចឹងហើយសូមអ្នកអង្គការទាំងអស់ហ្នឹងអ្នកដែលមានលុយទាំងអស់ហ្នឹងនៅក្បែរហ៊ុនសែនទាំងអស់ហ្នឹងត្រូវតែមើលហ៊ីងមន្ហៀងជាគំរូថាតើគេដាក់ភ្លាមគឺថាអឺរ៉ុបមិនតតបានសម្រាប់គឺហ៊ុនសែនសម្រាប់មុនហ្នឹងប្រាប់ទៅហ៊ុនសែនសម្រាប់មុនដើម្បីយកលុយយកកាក់ដើម្បីមកទុកអំណាចបបត់មុនដែលគាត់ស្លាប់ចុងក្រោយអរគុណចានលោកសរចន្ទដេតយើងលោកសរចន្ទដេតមានប្រសាសន៍បាញ់មិញនឹងខ្ញុំគឺថាចង់តែសោចបង្កលុយហើយមិនត្រឹមតែប៉ុណ្្នឹងទេផ្ដាច់អាចំនួននឹងទៀតយើងឃើញតែឆ្នាំទៅ 20% ឥឡូវឆ្នាំនេះសម្ដីគេសម្ដីនៅសហគមន៍អឺរ៉ុបមិនមែនជាទឹកមាត់ចោលទេគឺគេប្រើភាសារបស់គេជាភាសាពិតមិនមែនភាសាកុហកពុតផោទេខ្ញុំសូមងាកទៅដល់លោកចិនសុផាតម្ដងលោកចិនសុផាតបើតាមការមើលរបស់យើងឃើញថាសហគមន៍អឺរ៉ុបនឹងផ្ដាច់នឹងបង្កលុយនឹងបិទវីសាទៅដល់របបហ៊ុនសែនដែលមានហ៊ុនសែនជាថ្នាក់ដឹកនាំនឹងមិនត្រឹមតែប៉ុណ្្នឹងទេផ្ដាច់អាអ្នកខាងក្រោមទៀតដូច្នេះចំពោះលោកគណិតលោកសុខលោកជឹមសុផាតខណៈដែលនៅខាងក្រោមក្រោមនឹងមានគណិតយ៉ាងម៉េចដែរបើសិនជាមើលឃើញនៅអានេះព្រឹត្តិការថ្មីថ្មីថាគេនឹងដាច់ដល់អាត្មាអញដែរតែលោកយល់យ៉ាងម៉េចដែរចំពោះអ្នកដែលនៅក្រោមហ៊ុនសែននៅតែទ្រាំសុខចិត្តដែលតស៊ូជាមួយហ៊ុនសែនឬក៏ត្រូវតែតិចខ្លួនដើម្បីរើបំរាស់ក្នុងរបបប្រេងផ្សាយនឹងឲ្យคลายទៅជាស្អីមួយហើយខ្លួនក៏បានຕົកដែរលោកសុនផាតបាទសូមអញ្ជើញបាទបាទអរគុណលោកគ្រូជាថ្មីម្ដងទៀតសំណួរនេះគឺល្អមែនតើហើយបើសិនតែខ្ញុំនិយាយទៅគឺផ្ញើទៅដល់អ្នកក្រោមក្រោមរបបហ៊ុនសែន
ពូអ្នកក្រុមក្រុមរបបលោកហ៊ុនសែនម្នាក់ម្នាក់មានលុយច្រើនណាស់វ៉នលានដុល្លារម្នាក់ម្នាក់អត់មាននរណាអត់លុយទេខ្លាចជាអុកញ៉ាគឺមានលុយខ្លាចជាជំទាវគឺមានលុយហើយសត្វតែម្នាក់ម្នាក់គឺប្រឹងអគុណសន្តិភាពប៉ុន្តែមិនដឹងថាដែលយើងផ្ញើវាសនាជាមួយហ៊ុនសែនសប្តាហ៍ហ្នឹងណាដូចថ្មីថ្មីនេះយើងឃើញហើយលោកគូលើកឡើងមិញអំពីអុកញ៉ាឌួងឆាយគាត់ឆ្លុះនេះដកងីអានឹងវាជារឿងបុគ្គលឯងយើងអត់ចង់មកនិយាយប៉ុន្តែខ្ញុំនិយាយជាទូទៅខ្ញុំចង់ឲ្យអុកញ៉ានឹងពិចារណាឲ្យច្បាស់លោកអូលោកគុណសែនសពថ្ងៃដូចបើបើកនីវីកាច់ចកូតឲ្យនាំអស់លោកនឹងទៅរកសេចក្តីអន្តរាយមានន័យថាអស់លោកទាំងអស់ដែលមានងារជាឯកឧត្តមជាអុកញ៉ាដែលគាំទ្ររបបលហ៊ុនសែនមន្ត្រីក្រាក់ក្រាក់នឹងខ្ញុំជឿថាកូនអស់លោករៀននៅអាមេរិកកូនអស់លោករៀននៅអូស្ត្រាលីនៅកាណាដាអស់លោកផ្ញើលុយនៅខាងក្រៅច្រើនណាអញ្ចឹងហើយអស់លោកបើមិនចង់ឲ្យប៉ះពាល់ដល់ផលប្រយោជន៍របស់អស់លោកទីអស់លោកងាកពីហ៊ុនសែនឲ្យលឿនជាទីបំផុតនេះជាការនិយាយរបស់ខ្ញុំជាការមើលឃើញរបស់ខ្ញុំឲ្យស្របទៅនឹងសហភាពអឺរ៉ុបសហគមន៍អឺរ៉ុបដែលគេបាននិយាយគេបានប្រជុំគ្នានោះដែលគេដាក់ឲ្យដាក់ទៀតទៅនឹងរបបលោកហ៊ុនសែនអស់លោកពិចារណាទៅមិនមែនខ្ញុំសុផាតមិនមែនពលករនេះចេះតែនិយាយទេតែអស់លោកត្រូវគិតពិចារណាថាតើពេលវេលាពិតប្រាកដនឹងមកដល់ពេលណាឥឡូវនេះអស់លោកហ៊ានតែបដ້ອຍឲ្យលោកហ៊ុនសែនបើមិនងាកក្រោយទេអស់លោកទៅជាមួយហ៊ុនសែននេះដូចបើកនាវាទៅរំលឹកនៅកណ្ដាលមហាសមុទ្រហើយទ្រពរបស់អស់លោកអត់យកបានទេអញ្ចឹងដូចតួយ៉ាងលោកគូលើកឡើងអំពីគុំមាដែលធ្វើរដ្ឋាយោធាថ្មីថ្មីនេះយើងឃើញគេទីបំបិលទ្រពសម្បត្តិទៅឲ្យបកប្រឆាំងផ្សេងអានឹងវាជារឿងមួយហើយឥឡូវនេះរបបកម្ពុជាដឹកនាំដោយរបបប្រជាសែនដែលគេហៅថារបបផ្ដាច់ការនោះដែលសហគមន៍អឺរ៉ុបប្រទេសមួយចំនួនដែលជាប្រទេសប្រជាធិបតេយ្យពិតប្រាកដគេកំពុងតែខ្លំមើលគេអត់បលែងចោលទេជាពិសេសប្រធានាធិបតីជូបៃដិនដែលទើបមកជាប់ឆ្នោតនេះគេទីជាយាមដើម្បីពង្រឹងពង្រីកប្រជាធិបតេយ្យនៅក្នុងតំបន់អាស៊ីអាគ្នេយ៍យើងនេះអាស៊ាននេះគឺគេដកទៅលើប្រទេសថៃប្រទេសកម្ពុជានិងប្រទេសហ្វីលីពីនអានឹងគេជាការលើកឡើងនេះប៉ុន្តែឥឡូវនេះប្រទេសកម្ពុជានេះអស់លោកពិចារណាបន្តិចទៀតនឹងគឺបងប្អូនដែលឃើញត្រីជាប់មងហ្នឹងត្រីជាប់មងជាប់គ្នារតិលអញ្ចឹងឥឡូវនឹងឈ្មោះអស់លោកចូលអស់ហើយតើអញ្ចឹងអស់លោកដែលជាមន្ត្រីយោធាធំធំមេប៉ូលីសធំធំជាប់អស់ហើយអញ្ចឹងអស់លោកដែលមានកូនរៀនកូនអីនៅក្រៅប្រទេសនឹងគេដកសញ្ជាតិណាគេបង្កកទ្រព្យសម្បត្តិអីទាំងអស់ដកអត់ចេញចង់ធ្វើដំណើរទៅដូចមុនគាត់បានអតិតកាវី3ប៉ាសពតគេបិទជើងយន្តហោះគេអត់ចូលប្រទេសគេដូចលោកហ៊ុនសែនកាលទៅអាមេរិកគេវាស់ដីឲ្យដើរដូចកដោណាអានឹងខាងហ្នឹងអានតិចទៀតនឹងជាងនឹងទៅទៀតអានឹងខ្ញុំគាត់តែប្រៀបធៀបលើកឧទាហរណ៍ឲ្យអស់លោកទេហើយខ្ញុំជឿថាសហគមន៍អឺរ៉ុបចង់ធ្វើអីក៏ធ្វើទៅចង់និយាយអីក៏និយាយទៅដូចច្បាប់របស់អឺរ៉ុបទៅច្បាប់កម្ពុជាផ្សេងតើអត់គេអត់និយាយអញ្ចឹងទេគេនិយាយថាគេថាច្បាប់សកលគេនិយាយអំពីសិទ្ធិមនុស្សសកលគេមិនមែននិយាយថាច្បាប់កម្ពុជាផ្សេងច្បាប់អាមេរិកផ្សេងជាប់ឲ្យច្បាប់កម្ពុជាអ្នកឯងសម្លាប់ទៅនឹងច្បាប់កម្ពុជាអ្នកឯងបង្កើតច្បាប់មកដើម្បីគៀបសង្កត់ទៅលើអ្នកនយោបាយដូចឥឡូវហ្នឹងអ្នកនយោបាយនៅកម្ពុជាធ្វើអីចេះណាម្ល៉េះហើយមួយថ្ងៃចោតលៀបពណ៌ចោតលៀបពណ៌ចាក់ដាក់គុកគន់តែសកម្មជនការពារព្រៃឈើបរិស្ថានក៏ក្បត់ជាតែទៅហើយហ្នឹងអញ្ចឹងហើយគេនិយាយអំពីសិទ្ធិសេរីភាពនិងសិទ្ធិបញ្ចេញមតិរបស់ប្រជាពលរដ្ឋអញ្ចឹងមកដល់ពេលនេះអស់លោកកុំផ្ញើខ្លួនផ្ញើប្រាណជាមួយពួកផ្ដាច់ការផ្ញើព្រួនផ្ញើប្រាណជាមួយហ៊ុនសែនហ៊ុនសែនគឺនិយាយភាសាទៅគឺជាមនុស្សដែលដឹកនាំគេហៅថាក្រាញអំណាចឲ្យពង្រឹងយាចំទៅអ្នកដែលក្បែរមើលថាអ្នកណាមានប្រយោជន៍លោកហ៊ុនសែនទុកសិនអ្នកណាអត់ប្រយោជន៍គឺបោះចោលតែម្ដងអញ្ចឹងដូចលោកពូលើកឡើងមិញទីអុកញ៉ាមួយចំនួនដែលលោកហ៊ុនសែនតតចោលដូចដកចោលដូចស្ពៃហ្នឹងជាបន្តបន្តឃើញស្រាប់ហើយអញ្ចឹងកុំផ្ញើវាសនាចំពោះបុគ្គលដែលគ្មានទិសដៅគ្មានអនាគតនិយាយចំទៅគឺជន់ដាច់ការនៅលើពិភពលោកនេះគ្មានអនាគតទេហើយបន្តិចទៀតនឹងលោកហ៊ុនសែនដូចកាន់ដុកជីដូចប្រដំផ្សេងដូចអីអញ្ចឹងវាអត់ខុសគ្នាទេហើយវានឹងធ្វើជាបន្តបន្តលុះត្រាណាតែរបបលោកហ៊ុនសែនវិលត្រឡប់
គេនិយាយចំទៅគេមើលឃើញច្បាស់ថាលោកហ៊ុនសែនដឹកនាំសប្តាហ៍នេះគឺងាកតរោចិនដល់ងាកតរោចិនគេអត់បណ្តោយឲ្យកម្ពុជាទៅជន់កាលពីសម័យដើមយើងឃើញហើយថាទៅសែបគប់ទៅរាប់រយជាមួយចិនវាយ៉ាងម៉េចឥឡូវទៅទៀតណាអញ្ចឹងហើយបានជាបងប្អូនប្រជាពលរដ្ឋខ្មែរយើងមើលទៅឲ្យខ្ញុំដាំដល់មន្ត្រីក្រាក់ក្រាក់មានលុយច្រើននឹងគូណាតែចេះគត់គង់គេហៅថាការពារប្រសើរជាងជាបាលណាអានឹងគឺសារមួយដែលល្អព្រោះខ្ញុំស្ដាយទ្រព្យសម្បត្តិអស់លោកដែលខំលក់ជាតិខំគេងបវាញ់អីច្រើនមកកប់ស្ដងកប់ពពកយាយចំទៅធនីគេមួយមួយអស់លោកខ្ញុំជឿថាអស់លោកទុកមិនមែនទុកនៅក្នុងខ្នើយក្នុងមុំក្នុងភួយឯណាទេអស់លោកផ្ញើនៅធនីគេហ្នឹងហើយដូចលោកហ៊ុនសែនហ្នឹងខ្ញុំមានលុយនៅក្រៅអានឹងបោកយើងតើលោកហ៊ុនសែនណាទៅគាត់តែទិញនីលការអានឹងលុយក្រៅទេអាលុយផ្ញើហ្នឹងវាផ្សេងចាលុយផ្ញើលុយអីទាំងអស់ហ្នឹងដែលគេបកដែលគេដែលយើងដកមិនបានបាទអរគុណច្រើនពូបាទខ្ញុំចង់ជំរាបលោកទាំងពីរខ្ញុំនៅចាំច្បាស់ណាស់នៅខ្ញុំនៅស្រុកបារាំងនៅទីក្រុងរយងខ្ញុំជំរាបឲ្យលោកអស់ខុនណែតមិនដែលយកលុយមកពីស្រុកខ្មែរទេប៉ុន្តែមកចាយវាយនៅស្រុកបារាំងណាតើកោះហៅប្រម៉ែប្រមូលបងប្អូនខ្មែរនៅឯទីក្រុងរយងនឹងជួលតាំងពីឡានធំជួលទាំងឡានជួលទាំងមនុស្សនឹងជិះឡានទៅទៀតឲ្យទៅទទួលដូចជាទទួលហ៊ុនម៉ាណែតទទួលហ៊ុនសែននៅឯទីក្រុងស្វីសនៅស្វីសនៅប្រទេសស្វីសនៅឯនឹងឯនៅជឺណែវនៃប្រទេសស្វីសនឹងឯងម្នាក់ប្រមាណទៅ250អឺរ៉ូក្នុងឡានមួយ75នាក់តើលុយនឹងយកមកពីណាអានេះយើងគួរតែពិចារណាអញ្ចឹងហើយការអំពាវនាវរបស់លោកជំទាវផាតខ្ញុំសូមថ្លែងអំណរគុណគួរតែអ្នកដឹកនាំនៅពីក្រមហ៊ុនសែននោះញាក់ស្មារតីឡើងបន្តិចទៀតនឹងអ្នកឯងដែលធ្លាប់មានលុយរាប់លាននៅក្នុងបង់ហ្នឹងកំថានៅក្នុងស្រុកខ្មែរនេះគេយកលុយរាប់លានទៅដាក់ហ្នឹងពួកហ្នឹងមិនភ្លើទេគេដាក់នៅក្នុងស្រុកក្រៅណាអញ្ចឹងដល់ស្រុកក្រៅគេបង្កកថែមទៅទៀតអ្នកឯងមិនដឹងគេធ្វើយ៉ាងម៉េចទេគឺថាត្រូវតែបន្ទុនអេរយាបតណាគេត្រូវតែបន្ទុនអេរយាបតខ្ញុំសូមងាកទៅលោកសចន្ទដេកលោកសចន្ទដេកជាទីគោរពខ្ញុំបានលើកច្បាស់ណានៅក្នុងការប្រជុំសភាអឺរ៉ុបគេការប្រជុំម្ដងទៀតរឿងបញ្ហាអាស៊ានអឺរ៉ុបគឺគេប្រជុំនៅបំណាច់ឆ្នាំ2021នេះប៉ុន្តែសភាអឺរ៉ុបបានបោះសម្ដីថាដរាបណាកម្ពុជាមិនព្រមដកថយអ្នកទឹកនាំកម្ពុជាមិនព្រមដកថយទេឲ្យប្រទេសខ្លួនខ្លាយទៅជាប្រទេសមានប្រជាធិបតេយ្យវិញទេគឺការប្រជុំនៅភ្នំពេញនៅបំណែកឆ្នាំ2021នេះសភាអឺរ៉ុបអត់ចូលប្រជុំទេសុខសចន្ទដេតលោកយល់យ៉ាងម៉េចដែរក្នុងនាមលោកជាអ្នកនយោបាយម្នាក់បើតាមខ្ញុំមិនច្រឡំទេលោកលូតក្នុងនាមជាអ្នកនយោបាយក្នុងគណៈបកដែលមានប្រជាធិបតេយ្យបំផុតនឹងយូរណាស់មកហើយលោកយល់យ៉ាងម៉េចដែរបាទលោកសចន្ទដេតជាការពិតណាលោកលីភឿនបងប្អូនជនរួមជាតិគឺថាគឺជាការខាតបង់ផលប្រយោជន៍ជាតិយើងធំណាស់ដែលសហភាពអឺរ៉ុបគេបានព្រមានមុននៅវត្តមានរបស់គេក្នុងការចូលរួមប្រជុំដែលមានកម្ពុជាធ្វើជាម្ចាស់ផ្ទះហ្នឹងអឺរ៉ុបអាស៊ានហ្នឹងឯងនេះជាការខាតបង់មួយដ៏ធំបំផុតប៉ុន្តែខ្ញុំមានជំនឿថាកម្ពុជាមិនអាចសហភាពអឺរ៉ុបមិនអាចបដោយស្ថានភាពប្រទេសកម្ពុជារហូតដល់ប្រមាណឆ្នាំនេះទេគឺស្ថានភាពនយោបាយប្រទេសកម្ពុជានឹងមានការប្រែប្រួលនៅពេលខាងមុខដល់ឆ្នាំនេះពីព្រោះគោលនយោបាយផែនការយុទ្ធសាស្ត្រនយោបាយរបស់សហរដ្ឋអាមេរិកនិងសហគមន៍អឺរ៉ុបឈ្មោះទៅអាស៊ីប៉ាស៊ីហ្វិកគឺថាមានគោលការណ៍មានផែនការនឹងទិសដៅដូចគ្នាទិសដៅរបស់គេគឺគេកាត់បន្ថយឥទ្ធិពលចិត្តនៅតំបន់អាស៊ីប៉ាស៊ីហ្វិកណានឹងនិយាយដឹងហើយគឺថ្មីថ្មីគឺអឺព្រីសរដ្ឋមន្ត្រីក្រសួងការបរទេសសហរដ្ឋអាមេរិកបានទៅទស្សនកិច្ចនៅប្រទេសជប៉ុនប្រហែលថ្ងៃមុននេះគឺសុទ្ធតែជារឿងទៅពង្រឹងពំនាក់ទំនងភេភីគីដើម្បីដាក់យុទ្ធសាស្ត្រខែកកាត់បន្ថយឥទ្ធិពល
ចិននៅអាស៊ីប៉ាស៊ីហ្វិកកាលាគេនិយាយការកាត់អេពីពលចិននៅអាស៊ីប៉ាស៊ីហ្វិកគឺគេត្រូវផ្ដោតទៅលើបណ្ដាប្រទេសដែលដងអធិបតេយ្យភាពទៅឲ្យចិនឈរជើងអញ្ចឹងប្រទេសណាដែលចិនកំពុងតែយកប្រទេសធ្វើជាអាយ៉ងរបស់ខ្លួនទៅក្លុកអាស៊ានដើម្បីទៅជន់បណ្ដាសមាជិកអាស៊ានមួយចំនួនពិសេសធ្វើឲ្យមានបញ្ហាវិបត្តិនៅសមុទ្រចិនដងនៅប្រជុំកោះស្តាលេប៉ារ៉ាសែលគឺកម្ពុជាគឺហ៊ុនសែនគេដឹងគេថាពួកចិនបានយកហ៊ុនសែនធ្វើជាកូនអុកដើម្បីជន់សហគមន៍អាស៊ាននោះផងអញ្ចឹងកាលណានយោបាយរបស់សហរដ្ឋអាមេរិកក្តីសហគមន៍អឺរ៉ុបក្តីគេចង់កាត់បន្ថយពីឥទ្ធិពលចិននៅអាស៊ីប៉ាស៊ីហ្វិកគឺគេត្រូវតែទៅធ្វើយ៉ាងម៉េចឲ្យសមុទ្ររបស់ចិននៅឲ្យវាបែកអញ្ចឹងសមុទ្រដែលចិននៅគឺកម្ពុជាគឺហ៊ុនសែនគឺហ៊ុនសែនជាមេខ្លោដែលចង្រៃដែលធ្វើឲ្យប៉ះពាល់គេថាផលប្រយោជន៍នយោបាយសហរដ្ឋអាមេរិកនៅសហគមន៍អឺរ៉ុបអញ្ចឹងដល់បីស្ដារកុំឲ្យហ៊ុនសែនយកប្រទេសកម្ពុជាធ្វើជាចំណាត់ខ្មាំងដើម្បីការពារអំណាចរបស់ខ្លួនគឺមានតែធ្វើយ៉ាងម៉េចឲ្យគណៈបកប្រឆាំងមានវត្តមាននៅក្នុងប្រទេសកម្ពុជាធ្វើយ៉ាងម៉េចឲ្យសមរង្ស៊ីហ្នឹងមានវត្តមាននៅលើទឹកដីកម្ពុជាវិញអញ្ចឹងបានថ្មីថ្មីនេះបងប្អូនជនជាតិបានដឹងហើយគឺសហគមន៍អឺរ៉ុបគេដាក់តនកម្មនឹងឯងដាក់តនកម្មទៅលើកម្ពុជាដើម្បីទាញឲ្យហ៊ុនសែនងាកមកលើផ្លូវប្រជាធិបតេយ្យវិញកាលណាងាកមកលើផ្លូវប្រជាធិបតេយ្យវិញមានន័យថាម៉េចចិនអត់អាចមកធ្វើអ្វីទេដែរតាមទំនឹងចិត្តនៅប្រទេសកម្ពុជាចង់យកកំពង់សោមចង់យកកោះកុងធ្វើជាទីលានយោធាបន្តទៀតបានទេគឺមានគណៈបកប្រឆាំងដែរមានសមាជិកជាតំណាងដែរអញ្ចឹងអត់អាចធ្វើអីទេដែរបានពេលនោះឥទ្ធិពលសហគមន៍អឺរ៉ុបក្រៃឥទ្ធិពលរបស់សហរដ្ឋអាមេរិកក្រៃគឺមានវត្តមាននៅលើទឹកដីកម្ពុជាហើយហើយយើងដឹងហើយឥទ្ធិពលសហគមន៍អឺរ៉ុបក្រៃឥទ្ធិពលសហរដ្ឋអាមេរិកនៅប្រទេសកម្ពុជាហ្នឹងគឺគេអត់មានឥទ្ធិពលទៅយកដីយើងឬមួយទៅយករ៉ែទៅយកទ្រព្យសម្បត្តិកាត់ព្រៃឈើខ្មែរទេគឺទៅដល់ការងារឲ្យពលរដ្ឋខ្មែរទៅផ្ដល់ជីវភាពឲ្យពលរដ្ឋខ្មែរទៅឲ្យឆ្នាំបាយខ្មែរនឹងវាមានអង្គមានបន្លែមានសាច់ទៅឲ្យផលិតផលកសិកររបស់យើងនឹងមានទីផ្សារល្អអញ្ចឹងពេលនោះហើយដែលអតិពលចិនត្រូវតែបាក់នៅប្រទេសកម្ពុជាហ្នឹងហើយដែលខ្ញុំនិយាយថាគឺហ៊ុនសែនมันអាចឈោជើងនៅដូចសប្តាហ៍ថ្ងៃរហូតដល់បំណាច់ឆ្នាំនេះទេហើយខ្ញុំមានសំជំនឿថាកម្ពុជាមិនជួបវាសនាអាក្រក់ទេបើកាលណារហូតដល់ចុងឆ្នាំនេះដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះប្រជុំអាស៊ីអឺរ៉ុបហ្នឹងដែលអឺរ៉ុបគេមិនទៅគឺកម្ពុជាខានបងណាព្រោះមានប្រយោជន៍ណាកាលណាអឺរ៉ុបគេទៅប្រជុំនៅប្រទេសណាមួយធម្មតាគេមិនមែនទៅប្រទេសមួយមួយកាលណាគេទៅតំណាងរដ្ឋគេទៅអ្នករ៉ូស៊ីគេក៏ទៅដែរទៅដើម្បីតំណាក់ប្រមងធ្វើការរ៉ូស៊ីធ្វើពាណិជ្ជកម្មមួយគ្នាកាលណាគេការងារគេចង់ទៅរ៉ូស៊ីទៅស្រុកខ្មែរយើងមានន័យថាគេទៅបង្កើតអង្គចក្រនៅស្រុកយើងកាលណាគេទៅបង្កើតអង្គចក្រស្រុកយើងមានន័យថាពលរដ្ឋកម្ពុជានឹងមានការងារធ្វើមកចាំរត់មកថៃមកម៉ាឡេមកឲ្យយើងជប៉ុនកូរ៉េអីទៀតទេគឺកម្ពុជានឹងមានការងារធ្វើអាហ្នឹងយើងចង់បានបែបហ្នឹងណាបើយើងបាក់អាកាសហ្នឹងគឺវាធ្វើឲ្យវាខាតផលប្រយោជន៍ដល់សម្បើមមហាសាលហ្នឹងបាទនឹងខាតការងារដល់ប្រជាពលរដ្ឋខ្មែរខ្ញុំមិននិយាយអំពីសេដ្ឋកិច្ចជាតិផងសេដ្ឋកិច្ចជាតិវាធំប៉ុន្តែយើងចង់និយាយឆ្នាំបាយពលរដ្ឋព្រោះឆ្នាំបាយពលរដ្ឋបច្ចុប្បន្ននេះកំពុងតែមាន
បញ្ហាដោយសារនយោបាយគោឲ្យវល់របស់ហ៊ុនសែនរឿងបញ្ហាកូវីដគោអីអារឿងរឿងផ្សេងមួយទៀតខ្ញុំមិនទៅដល់ថ្នាក់ហ្នឹងទេខ្ញុំសូមនិយាយអំពីឥទ្ធិពលនៃសហគមន៍អឺរ៉ុបទៅលើប្រទេសខ្មែរអញ្ចឹងបងប្អូនជួយរួមជាតិមានជំនឿទៅថាអូនសែនមិនអាចទៅមុខទៀតបានដោយលីពឿងបានលើកឡើងមកបាញ់មិញហ្នឹងថាសហគមន៍អឺរ៉ុបគេបានប្រាប់ហើយគេថាគេមិនឲ្យហ៊ុនសែនដើរទៅមុខទៀតទេហើយមិនឲ្យដើរទៅមុខគឺនយោបាយដែលខ្ញុំបានលើកឡើងមកបាញ់មិញហ្នឹងគឺនយោបាយរបស់គេគឺត្រូវតែធ្វើយ៉ាងម៉េចធ្វើឲ្យពួកជនបដិការជនពាលប្រេងផ្សាយហ៊ុនសែនបាក់មុខតែម្ដងហើយទាំងបាក់ពួកហ្នឹងតែម្ដងអញ្ចឹងពួកហ្នឹងវាភ័យហ៊ុនសែនភ័យណាស់បងប្អូនគិតមើលមនុស្សអាត្មានិយមហ្នឹងមនុស្សបុគ្គលនិយមហ្នឹងសំបីពលរដ្ឋកំពុងតែដាច់បាយដាច់ទឹករបបបាក់បង់អស់មានលកាមួយមានលក់ផងហ្នឹងមនុស្សផលប្រយោជន៍ចង្អត់ហ្នឹងយើងមិនបាច់ចាំនិយាយរឿងលុយគេបកកព្រោះលៀនតែបាក់តែលកាមួយហ៊ុនសែនភ័យចង្អត់មនុស្សផលប្រយោជន៍ហ្នឹងអញ្ចឹងត្រូវតែបកក្រោយវិញអត់មានទៅមុខទេអញ្ចឹងស្ថានភាពហ្នឹងលោកនេះពឿងយើងជឿជាក់ថានឹងមានការប្រែប្រួលមុនមួយម៉ាច់ឆ្នាំនេះបាទអរគុណចាលោកសតចន្ទដេតនៅចំឡោយដ៏មានអត្តន័យខ្ពស់ខ្ញុំងាកទៅរឿងសិទ្ធិរបស់ក្នុងការបើកសាខាគណៈបកម្ដងហើយខ្ញុំងាកទៅលោកចឹមសុផាតលោកចឹមសុផាតក្រសួងអនុញ្ញាតបើតាមខ្ញុំឮថ្ងៃមុនលោកគូចានរតនគាត់ចង់បើកគណៈបកមួយដែលមានគណៈបកមានឈ្មោះថាគណៈបកកែតម្រង់កម្ពុជានៅក្នុងនោះគេហាមនៅក្នុងនោះក្រសួងអនុញ្ញាតគេហាមមិនអោយប្រើពាក្យសង្គ្រោះបម្រើសង្គ្រោះបម្រើនឹងការពារណាតែលោកយល់យ៉ាងម៉េចដែរចំពោះការអោយបើកគណៈបកប៉ុន្តែបិទមិនអោយប្រើភាសានឹងតែវាប៉ះតកិច្ចស្អីខ្លះបាទលោកសុំលោកមានប្រសាមកលោកចឹមច្បាស់សង្គ្រោះបម្រើនឹងការពារបាទអរគុណលោកគ្រូរឿងច្បាប់រឿងគៀននិយាយនៅស្រុកខ្មែរពីពួកក្របរបបលោកហ៊ុនសែនគេតែចេះតែនិយាយទៅបាទគេនិយាយឲ្យតែរួចពីមាត់ទេប៉ុន្តែអ្វីដែលគេចង់បានដូចពាក្យសន្តិភាពអញ្ចឹងលោកគេផ្សព្វផ្សាយខ្លាំងហ่ะប៉ុន្តែបើយើងមើលនិយមន័យពាក្យសង្គ្រោះបម្រើការពារជីវសាស្ត្រគឺគេខ្លាចពាក្យថាសង្គ្រោះសំបីតែ Facebook របស់ខ្ញុំនឹងគេខ្ញុំដាក់ថាជីមផាសសង្គ្រោះជាតិអានឹងក៏គេថាខ្ញុំក្បត់ជាតិដែរអានឹងអញ្ចឹងណាលោកគ្រូអញ្ចឹងហើយអ្វីដែលរបបលោកហ៊ុនសែនដែលបើកចំហឲ្យគណៈបកនយោបាយថ្មីថ្មីបើកឲ្យត្រៀមបោះឆ្នោតឆ្នាំ2022-23ហ្នឹងគេជ្រើសរើសមនុស្សណាដែលតន់ខ្សោយទេគេអត់យកដាក់ខ្លាំងទេដូចជាគណៈបកសង្គ្រោះជាតិដែលដឹកនាំដោយលោកប្រធានសំស៊ីឬក៏លោកប្រធានឃុំសុខាគេអត់យកទេហើយគេដឹងហើយថាគណៈបកសង្គ្រោះជាតិមានសម្លេងគ្រប់គ្រងហើយមកដល់បច្ចុប្បន្ននេះมันគ្រប់គ្រងធម្មតាទេខ្មែរក្រៅស្រុកខ្មែរក្នុងស្រុកជាពិសេសការយល់ដឹងពីបណ្ដាញសង្គមពីប្រព័ន្ធផ្សព្វផ្សាយថ្ងៃយើងឃើញឥទ្ធិពលការផ្សាយរបស់ពួកយើងរហូតគេថាពួកយើងនឹងគឺជាអ្នកបំពុលសង្គមញុះញង់អីចឹងទៅអានឹងអត់ខ្វល់តែគេចោលប៉ុន្តែខ្ញុំចង់អស់សំណើចដល់ដែលគេបើកចំហឲ្យពួកអ្នកឃ្លានការបោះឆ្នោតហើយការបោះឆ្នោតនឹងគេរំពឹងណាដូចជាអ៊ូចាន់រដ្ឋអីឬក៏មន្ត្រីមួយចំនួនដែលរត់គេចចេញពីសង្គ្រោះជាតិដើម្បីទៅបើកប្លែកប្លំក្នុងការបោះឆ្នោតហ្នឹងណានឹងគឺคล้ายជាសម្រាប់នយោបាយសម្រាប់ប្រជាពលរដ្ឋខ្មែរបាត់ទៅហើយប្រជាពលរដ្ឋខ្មែរក៏យល់ច្បាស់គាត់ដឹងច្បាស់ថាពួកនឹងគ្រាន់តែចង់បានមុខតំណែងទូនាទីលៀបសការៈគេមិនបានគិតពីជាតិទេបើគេគិតពីជាតិមិនមែនទៅខ្វល់ខ្វាយរឿងបោះឆ្នោតមិនបោះឆ្នោតទេវាមិនសំខាន់ទេរឿងបោះឆ្នោតមិនបោះឆ្នោតសំខាន់មានការរួបរួមជាមួយសង្គ្រោះជាតិឲ្យមានគណៈបកសង្គ្រោះជាតិហើយការចង់បានរបស់ប្រជាពលរដ្ឋសប្ដងថ្ងៃដែលខ្ញុំស្ទង់មតិតាមមើលពលករបងប្អូនប្រជាពលរដ្ឋខ្មែរតាមបណ្ដាញសង្គមនឹងគឺគាត់ស្ទាមពីតែសង្គ្រោះជាតិគាត់ចង់បាននិមិត្តរូបទាំងពីរគឺលោកប្រធានគឹមសុខានិងលោកប្រធានសំស៊ីឲ្យមកដឹកនាំប្រទេសឲ្យមកមានការចលនាដឹកនាំបើចង់បើធ្វើបាតកម្មក៏ធ្វើបាតកម្មព្រោះយើងច្បាប់បាតកម្មច្បាប់អីសង្គ្រោះជាតិបម្រើការពារវាអត់មានអីខុសទេអ្វីដែលខុសហ្នឹងគឺពាក្យថាសម្រាប់មនុស្សបាញ់មនុស្សអាហ្នឹងបានខុស
ប៉ុន្តែពាក្យសង្គ្រោះបម្រើការពារសត្វតែជាពាក្យល្អណាបើសិនតែសម្ដេចប្រសង់រាជជួនណាត់នៅប្រហែលជាបកស្រាយយល់នៃល្អយ៉ាងណាទេប៉ុន្តែគាត់ទៅហើយប៉ុន្តែយើងដឹងហើយថាពាក្យរបស់លោកមានចែកនៅក្នុងវចនានុក្រមយ៉ាងណាបងប្អូនដឹងហើយហើយខ្ញុំអត់ទៅចាប់អារម្មណ៍អីទេរឿងអ្នកដែលទៅបើកបាក់បង្កើតបាក់អីនោះឲ្យគេបង្កើតចុះសម្រាប់យើងជាប្រជាពលរដ្ឋខ្មែរនៅតែរក្សាចំហតាំងចិត្តហើយរបបលោកហ៊ុនសែនចង់ឲ្យយើងនឹងដូចសុខអេសានបាននិយាយថាណានាមិនអរគុណសន្តិភាពអីពួកនឹងសឹកតែនឹកគុកនឹងអីខ្ញុំសុខចិត្តនឹកគុកនិយាយចំទៅបើសិនតែចង់ព្យាបាលសុខាតឲ្យคลายជាបាត់នឹកគុកចេះតែធ្វើការឡាយក្រមដើមឈើដើមពូអីហ្នឹងគឺនិយាយអ្វីដែលសុខាតបានមើលឃើញអំពីព័ត៌មានបច្ចុប្បន្នដែលរបបលោកហ៊ុនសែនបានគម្រាមកំហែងចាប់ដាក់គុកសុខាតនិយាយអត់មានអីយឺតទេហើយទោះបីសុខអេសានថាគុកហ្នឹងបើអត់អរគុណសន្តិភាពអត់អរគុណសម្ដេចគុកហ្នឹងនឹកគុកខ្ញុំថាខ្ញុំកើតជំងឺនឹកគុកអាហ្នឹងខ្ញុំតែងតែប្រើភាសាទៅសុខអេសានអញ្ចឹងណាអញ្ចឹងលោកពូបានលើកឡើងមិនថាតើពាក្យនឹងវាខុសទេវាអត់មានអីខុសទេតែអ្វីដែលរបបលោកហ៊ុនសែនកាន់អំណាចវាចិត្តបង្កើតទៅបើមិនដូច្នេះបើអញ្ចឹងដែរនោះខ្ញុំដល់ពេលខ្ញុំធ្វើជាមេដឹកនាំវិញខ្ញុំបង្កើតច្បាប់បានដែរចង់បង្កើតអីស្រេចទីកើតខ្លួនឯងខ្ញុំចង់បង្កើតច្បាប់អាកលោកហ៊ុនសែនក៏បានអាហ្នឹងវាអញ្ចឹងអាហ្នឹងរបបហ្នឹងខ្ញុំមើលឃើញអញ្ចឹងបាទលោកពូអរគុណច្រើនលោកជឹមសុផាតលោកជឹមសុផាតស្គាល់ណាស្គាល់សត្វគីង្គក់សត្វគីង្គក់នៅពេលដែលមានជួអាចដាក់ក្បាលវាណាវាសម័យស្មានតែភ្លៀងណាម្ល៉េះហើយវាត្រេកតតតតចំណែកលោកខុនសែងដូចគ្នាបើតាមខ្ញុំមិនច្រឡំទេលោកគ្នាព្រោះថាភាសាសង្គ្រោះបំរើនឹងការពារជាភាសាគណៈបកសង្គ្រោះជាតិដែលយកមកប្រើសពថ្ងៃដូច្នេះខុនសែងគ្រាន់តែមនុស្សម្នាក់អ៊ូចាន់រត់កំពេចកំពុកទៅបើកសាខាបើកគណៈបកមួយដាក់សង្គ្រោះបម្រើការពារគាត់ភ័យបាត់ទៅហើយហើយចូលទៅមំខាងគណៈបកសង្គ្រោះជាតិតែងទាំងផ្ទះទៅដល់ស្រុកខ្មែរមិនដឹងជាគាត់ភ័យយ៉ាងណាដូចជាជំទាវជំទាវមូតអូបានអញ្ជើញកាលពីថ្ងៃទី15ខែមករាចឹងក្លាហានណាចូលមកណាចូលមកអញយកតែដាក់នៅកន្លែងមួយណាដើម្បីអរិញគេហៅថាកន្លែងប្រាំងគេហៅអរិញស្អីកងតែនដើម្បីមើលព្យាបាលជំងឺកូវីដនឹងតែតាមពិតបិទជើងយន្តហោះមិនទាំងឲ្យទៅផងណាអីក្លាហានស្អីណាដូច្នេះដោយសារពេលវេលាវាកម្រិតឲ្យហើយណាមួយលោកចំសុផាតនៅស្រុកថៃក៏យុគយន្តណាស់ទៅហើយខ្ញុំសូមថ្លែងអំណរគុណទៅដល់ខ្ញុំសូមកាត់នេះសិនលោកលីភឿងខ្ញុំសូមចូលបន្តិចដោយសារបាទបាទជឿបាទមូលលោកលីភឿងអម្បាញ់មិញវាចំផ្លូវច្បាស់តាមពិតក្រសួងមហាផ្ទៃមិនឲ្យដាក់សង្គ្រោះបម្រើការពារត្រូវរបស់គេអានោះផ្លូវច្បាប់ពីព្រោះបាវចនាសង្គ្រោះនឹងការពារគឺជាបាវចនារបស់គណៈបកសង្គ្រោះជាតិអញ្ចឹងមានន័យថាក្រសួងមហាផ្ទៃនឹងអត់ទាន់ហ៊ានរំលាយគណៈបកសង្គ្រោះជាតិទេហើយអ្នកដែលរំលាយគណៈបកសង្គ្រោះជាតិតែហ៊ុនសែនតោះពីព្រោះសង្គ្រោះជាតិនៅបាក់របស់គេតែគេទៅវិញត្រូវតែបាក់សង្គ្រោះជាតិអត់មានឲ្យអាបាវចនានឹងទៅឲ្យបាក់ណាទេអញ្ចឹងក្រសួងមហាផ្ទៃធ្វើនោះគឺត្រូវហើយគឺតក់ក្បាលហ៊ុនសែនថាម៉េចថាអារឿងបាវចនាសង្គ្រោះនឹងការពារគឺបកខ្លះបកសង្គ្រោះជាតិហើយមកដល់ថ្ងៃនេះគណៈបកសង្គ្រោះជាតិគេនឹងកើតវិញនៅថ្ងៃណាមួយពីព្រោះអត់តនកម្មរបស់សហគមន៍អឺរ៉ុបនេះគឺបង្ខំឲ្យហ៊ុនសែនត្រូវតែប្រគល់គណៈបកសង្គ្រោះជាតិមកវិញអញ្ចឹងអត់មានត្រូវឲ្យពាក្យក្រសួងមហាផ្ទៃទៅត្រូវតែពិនិត្យព្រោះក្រសួងមហាផ្ទៃពេលប៉ះនីមួយៗហ្នឹងឲ្យសុំអីត្រូវពិនិត្យពិនិត្យពាក្យពេចន៍ហ្នឹងដើម្បីកុំឲ្យជន់ទៅលើប៉ះមួយទៀតអាហ្នឹងផ្លូវច្បាស់អញ្ចឹងក្រសួងមហាផ្ទៃធ្វើនេះគឺត្រូវហើយអ្វីដែលឧចារដ្ឋដែលគាត់ដាក់ទៅគាត់គេងគាត់ឧចារដ្ឋគាត់ខូនគាត់ចង់ទៅគេងប្រវែងគេងប្រវែងណាគាត់ចង់ទៅលួចយកឯកោថាអឺរកគេថាសមិទ្ធផលរបស់សង្គ្រោះជាតិប៉ុន្តែគាត់ស្មានតែពួកអឺក្រសួងមហាផ្ទៃនឹងធ្វើមែនតើរំលាយគណៈបកសង្គ្រោះជាតិមែនតើតាមពឹកក្រសួងមហាផ្ទៃសង្គ្រោះរំលាយគណៈបកសង្គ្រោះជាតិលេងតាមសម្ដីលោកហ៊ុនសែនណាប៉ុន្តែគេថាផ្លូវច្បាប់មិនអាចនិយាយសង្គ្រោះជាតិបានទេគណៈបកគឺបោះគេនៅដដែលអញ្ចឹងមិនអាចហែកគណៈបកនឹងទៅឲ្យវិណាកាលណាយើងយកអបវចនានឹងទៅឲ្យបកផ្សេងបានន័យថាហែកបោះបកនឹងចែកផ្សេងអញ្ចឹងគឺរឿងត្រឹមត្រូវហើយបងប្អូនជនរួមជាតិ
មានន័យថាសំបីតែក្រសួងមហាផ្ទៃក៏ទទួលស្គាល់ថាគណៈបក្សសង្គ្រោះជាតិអត់តំបាត់អត់មានច្បាប់ណាអាចអំលីគណៈបក្សសង្គ្រោះជាតិទេអត់ទេបាទលោកជុំសុផាតលោកជុំសុផាតលោកចង់មានបន្ថែមអីមិញថែមបាទបាទអញ្ចឹងអញ្ចឹងមានន័យថាគេទុកឲ្យយើងដដែលណាអាបាទបាទបាទគេទុកឲ្យយើងអញ្ចឹងលោកអ៊ូច័ន្ទរតនឹងគឺគាត់ចង់បានក្រេឌីតណាគាត់លួចមានន័យថាគាត់លួចយកទៅប្រើប៉ុន្តែដល់តែពេលគេចេញអញ្ចឹងមកខ្មាស់គេអស់ច្រើនបាទមកគាត់ច្រើនលោកខ្ញុំបាទសូមថ្លែងអំណរគុណទៅដល់លោកវាគ្មិនទាំងពីរជាពិសេសលោកសចាន់ដេតនិងលោកជឹមសុផាតនឹងម្ដងសូមឲ្យលោកទាំងពីរបានសេចក្តីសុខនិងសុខគមលភាពបបោហើយនឹងតាំងចិត្តថាយើងបំរើមាតុភូមិយើងបំរើសាខគណៈបក្សសង្គ្រោះជាតិរហូតដល់ជីវិតចុងក្រោយបងអស់សូមអរគុណហើយសូមឲ្យថ្ងៃចុងសប្តាហ៍នេះសូមឲ្យបានឲ្យលោកបានទទួលជោគជ័យគ្រប់ពេលវេលាបាទសូមអរគុណច្រើនហើយសូមជម្រាបលាអរគុណសូមជម្រាបលាលោកគ្រូបាទ